អ្នកនាងខ្ញុំសូមជម្រាបសួរលោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានរាយការណ៍ថាអ៊ីស្រាអែលបានបើកការវាយប្រហារដោយមីស៊ីលទៅលើរដ្ឋធានីដាម៉ាស់នៅយប់រំលងអាធ្រាត្រឈានចូលថ្ងៃព្រហស្បតិ៍នេះដោយបង្កឲ្យមានសម្លេងផ្ទុះយ៉ាងខ្លាំង ប្រព័ន្ធផ្សព្វផ្សាយរដ្ឋស៊ីរីបារីកាថាអ៊ីស្រាអែលបានដឹកនាំការវាយប្រហារតាមផ្លូវអាកាសលើគោលដៅជាច្រើនស្ថិតនៅក្នុងរដ្ឋធានីដាម៉ាស់បង្កឲ្យមានសម្លេងផ្ទុះយ៉ាងខ្លាំងនៅវេលារំលងអាធ្រាត្រឈានចូលថ្ងៃព្រហស្បតិ៍នេះនេះបើតាមការដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី30ខែមីនាឆ្នាំ2021បើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋស៊ីរីសាណាដោយផ្អែកល
កាប់បំផ្លិចបំផ្លាញមួយចំនួនមន្ត្រីសេរីដដែលនេះបានបន្ថែមទៅថាប្រព័ន្ធមីស៊ីលការពារដែនអាកាសសេរីបានប្រឈមមុខជាមួយការវាយប្រហារដោយមីស៊ីលនិងបានបាញ់ទម្លាក់មីស៊ីលមួយចំនួនផងដែរក៏បញ្ជាក់ថាអ៊ីស្រាអែលមិនទាន់បានធ្វើអត្ថាធិប្បាយអ្វីនៅឡើយទេជំវិញការអះអាងរបស់សេរីប៉ុន្តែអ៊ីស្រាអែលតែងតែត្រូវបានគេរាយការណ៍ថាបានដឹកនាំការវាយប្រហារតាមផ្លូវអាកាសទៅលើទឹកដីសេរីដោយមានគោលដៅលើមូលដ្ឋានរបស់កងកម្លាំងប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់